ូមជម្រាបរលឹកជម្រាបសួរបងប្អូនទាំងអស់ទស្សនិកជនទាំងអស់ជាទីអ្នករលឹកជាទីមេត្រីជាទីស្រឡាញ់ថ្ងៃនេះគឺជាថ្ងៃមួយដ៏នៃខត្តរិទ្ធដែលមានខ្ញុំពេជ្ឈដាបានមានកិត្តិយសចូលរួមនៅក្នុងកម្មវិធីប្រឡងចម្រៀងរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ហើយក៏ជាឱកាសដែលនាងខ្ញុំជួបនឹងលោកនាងកញ្ញាបន្ទាប់ពីនាងខ្ញុំបានបែកពីលោកនាងកញ្ញាទាំងអស់អស់រយៈពេល2ខែចា៎ឥឡូវនាងខ្ញុំសូមអញ្ជើញលោកនាងកញ្ញាទាំងអស់ចូលរួមសប្បាយជាមួយនាងខ្ញុំនៅបទមួយមានចំណងជើងថាចប់បញ្ហាអរគុណអរគុណដែរបងមានបញ្ហាមិនមានត្រង់
សុខសប្បាយជាទេចុះលោកវិញហើយអ្នកនាងចិន្តាចាសុខសប្បាយដោយកញ្ញាមែនយកដូចជាផ្លែមួយឆ្នាំផ្លែតិចមួយថ្ងៃផ្លែតិចបាទចំណែកលោកសេដ្ឋាផ្លែមែនតែនម្ដងផ្លែទាំងអស់